បាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានខ្ញុំបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ឆានែល មនុស្សប្រុសពេលនេះត្រូវបានខាងស្រីសម្រេចចិត្តដាក់ពាក្យប្តឹងទៅកាន់តុលាការឲ្យទាមទារសំណងនៅទឹកប្រាក់រហូតទៅដល់រាប់ម៉ឺនដុល្លារព្រឹត្តិប្រកាសជាបានជ្រាបរួចហើយកាលពីរសៀលថ្ងៃទី ដោយឡែកស្រាប់តែពេលនេះនារីដែលជាប្រពន្ធដែលត្រូវបានប្តីចោទថាផិតក្បត់នោះដោយនាងមានគណនី Facebook របស់បរិមនៈដែលគាត់មានឈ្មោះថាស្តេប្រូបានសរសេររៀបរាប់ទាំងក្តីឈឺចាប់ព្រោះតែភរិយាជាទីស្រឡាញ់របស់ខ្លួនដែលការពេញច្បាប់បែរជាក្បត់ចិត្តរបស់ខ្លួនទើបមានប្រផ្សេងទៅវិញក្នុងនោះដែរគណនី Facebook របស់អោយរញ៉េរញ៉ៃខ្ញុំក៏សុកចិត្តនៅផ្ទះតាមអ្នកឯងចាប់ពីម៉ោង 1:00រសៀលរហូតដល់ម៉ោង 6:00កន្លះខ្ញុំក៏ដាច់ចិត្តខលទៅទូរស័ព្ទបិទខ្ញុំក៏ជិះម៉ូតូតាមរកក៏បានតាមទាន់គេកំពុងជិះម៉ូតូអបចង្កេះប្រុសចេញពីកន្លែងផឹកស៊ីសូមជួយ ជាចរាចរដងលោកមកដល់ថ្ងៃទី9ខែ8ឆ្នាំ2019ខ្ញុំក៏មកផ្ទះជាធម្មតាមួយថ្ងៃបន្តមកម៉ោង1រសៀលនាងបានប្រាប់ខ្ញុំថានាងចូលទៅធ្វើខ្លួនធ្វើក្រចកខ្ញុំក៏សូមទៅជាមួយនាងដោយនិយាយថាឲ្យបងទៅដែរទៅបងនៅអង្គុយចាំក៏បានដែរតែគេនិយាយថាមិនបាច់ទៅទេកុំឲ្យរញ៉េរញ៉ៃខ្ញុំក៏សុកចិត្តនៅផ្ទះតាមអ្នកឯងចាប់ពីម៉ោង 1 រសៀលរហូតដល់ម៉ោង 6 កន្លះខ្ញុំក៏ដាច់ចិត្តខលទៅទូរស
chênh a cap kari ya thư ở nhiệt nhóm miên cả phát phây hơi bấm plan tốt bắt đầu khuôn nhiệt nhóm ở chỉ tràn nước ngay tìm bấm buôn khai kênh nhà chân làm bị quản đập bấm buôn chung một hàng lỡ bàn bằng học Facebook là miên khám xá khóc bị cả bật môn bằng cách bằng khối nhiệt nhóm đào thá rụp nhiệt nhóm tập hạc xì xảy cả cây khi miên kể khám hạ rớt rưỡng chú đào khám miên một hạt hơi tham tiền cho nhiệt nhóm chính một tàu ở pro tiếng mình bên chỉ cả bật nên nhóm sớm sầm nón bơ đôi tàu từ tì mùi sớm tiêm tia sầm nón chiều người chết bãi sập liền rìu smile nâng pi mờ đà la astray được ban chỉ biết chú khẩn lữ sớm bờ thiên tà là cá khát ở đó mình cháy meta chui đại an ở cua ba bên mặt chỉ cầu nên chỉ tì đọc an
នេះគឺជារឿងមួយដែលយើងគិតថាជារឿងដ៏ចម្រុងចម្រាស់បាទមិនចោទប្រកាន់ខាងណាមួយថាជាអ្នកខុសឬក៏ត្រូវនោះទេព្រោះថាភាគីខាងប្រុសក៏មានអំណាចណាងផ្សេងភាគីខាងស្រីក៏មានអំណាចណាងផ្សេងដូច្នេះរឿងនេះវាតតែអ្នកទាំងពីរទើបដឹងថាអ្នកណាត្រូវអ្នកណាខុសបាទដូចពាក្យចាស់ថាជង្គីងភ្លើងផ្ទះណាភ្លឺផ្ទះណានោះបាទ ដូច្នេះគឺសរុបមកវិញក្នុងនាមយើងជាប្តីប្រពន្ធបាទទោះបីជារឿងរ៉ាវយ៉ាងណាគួរតែមានការដោះស្រាយគ្នាដោយសន្តិវិធីណាខ្ញុំគិតថាវាមិនមានប្រយោជន៍ច្រើនទេសម្រាប់ភាគីពាក់ព័ន្ធដែលជាប់ពាក់ព័ន្ធនៅក្នុងរឿងនេះគួរតែមានការដោះស្រាយគ្នាបាទស្រួលគ្នាដោយការនិយាយស្ដីរកហេតុផលឲ្យបានត្រឹមត្រូវបាទជាជាងការដែលយើងបង្ហោះសារជះទឹកដាក់គ្នាណា វាមិនមែនជារឿងល្អប្រមាណទេបាទព្រោះយើងជាប្តីប្រពន្ធនឹងគ្នាជិះទូកជាមួយគ្នាបាទទោះបីជាខុសត្រូវអីក៏នៅតែជាប្តីរបស់យើងនៅតែជាប្រពន្ធរបស់យើងដែរបាទដូច្នេះសង្ឃឹមថាអ្នកទាំងពីររកដំណោះស្រាយត្រូវរើគ្នាបាទជាជាងការប្តឹងផ្តល់អីទាមទារសំណងសម្រាប់យ៉ាងនេះគឺខ្ញុំគិតថាប្រសិទ្ធភាពវានៅតិចព្រោះពេលខ្លះខាងតឡាការក៏គាត់ពិបាកក្នុងការដោះស្រាយដែរយើងជាប្តីប្រពន្ធពេលខ្លះយើងខឹងតែមួយឆាវណាតែពេលហើយក
ខ្ញុំបាទសូមអរគុណសូមជម្រាបលា